សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីប៉ពីសំតោះអ្នកមានគុណដែលមិនអាចរៀបការមានកូនជន់លោកដូចគូដតីបាននិយាយពីឈ្មោះប៉ពីប្រិយមិត្តជាច្រើនពិតជាបានស្គាល់ហើយថានាងគឺជាតារាភេទទី3មួយរូបដែលមានសម្រស់ស្រស់ស្អាតឬក៏រូបរាងស្អាតប្រៀបដូចជាមនុស្សស្រីពិតពិតខណៈនាពេលនេះនាងមានវ័យកាន់តែច្រើនឡើងច្រើនឡើងយ៉ាងណាមិញប្រិយមិត្តជាច្រើនប្រកាសជាបានដឹងពីជីវិតគូស្នេហ៍របស់នាងដែលបានបើកបង្ហាញស្រឡាញ់គ្នាជាសាធារណៈកាលពីមួយរយៈពេលមុននេះអ្នកទាំងពីរតែងតែមានភាពផ្អែមល្ហែមជាមួយគ្នាមិនចាញ់គូស្នេហ៍ដទៃប៉ុន្មាននោះទេតែនៅក្នុងនោះដែរក៏មានពាក្យសម្ដីរិះគន់មិនចេះតិចនោះទេស្រាប់តែកាលពីពេលថ្មីៗនេះដែរតារារូបនេះក៏បានបង្ហាញសារមួយដ៏មានអត្ថន័យជ្រាលជ្រៅធ្វើឲ្យអ្នកគាំទ្រសឹងតែស្រក់ទឹកភ្នែកដោយមានការនឹកអាណិតដល់រូបនាងយ៉ាងខ្លាំងដែលបានកើតមកខុសពីធម្មជាតិមិនអាចមានកូនឬក៏រៀបការបានយ៉ាងដូច្នោះជាមួយគ្នានេះដែរនាងក៏បានរៀបរាប់យ៉ាងដូច្នេះថាឲ្យកូនសំទោសផងលោកពុកអ្នកម្ដាយតួកូនកើតមកខុសពីធម្មជាតិក៏ពិតមែនមួយវិញទៀតកូនម្នាក់នេះមិនបានរៀបការនិងមានការស្លាជន់លោកទាំងពីរដោយកូនប្រុសស្រីគេទូទៅក៏ពិតមែនតែកូនម្នាក់នេះមានតែគេឈ្មោះកិត្តិយសនិងភាពល្បីល្បាញជន់ម៉ែពុកហើយជន់គ្រូសាមិនធ្វើឲ្យសង្គមក្តៅក្រហាយដោយសារកូនតែប៉ុណ្្នឹងទេអរគុណអ្នកដែលតែងតែមើលងាយខ្ញុំឬអើងខ្ញុំសង្ឃឹមថាបងប្អូនដែលជាភេទទី3ចំនួនក្រោយធ្វើបានក្រោយពីបានអានសារមួយនេះធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាក្តុកក្តួលយ៉ាងខ្លាំងដែលនាងបាននិយាយបែបនេះទៅកាន់អ្នកមានគុណទាំងពីរមិនត្រឹមតែប៉ុណ្ណោះក៏មានមហាជនជាច្រើនចាំជួយលើកទឹកចិត្តនាងគ្រប់គ្នាចាបងប៉ពីគឺគាត់បានបង្ហាញសារដ៏មានអត្ថន័យមួយជូនចំពោះឪពុកម្ដាយរបស់គាត់ដែលគាត់ពិតជាសំទោសលោកទាំងពីរដែលគាត់មិនអាចរៀបការឬក៏មានកូនជូនលោកទាំងពីរបានចានេះគឺជាធម្មជាតិរបស់គាត់តាំងពីតូចមកគឺគាត់ចង់ធ្វើតែជាមនុស្សស្រីតែប៉ុណ្ណោះចាទោះបីជាបែបនេះក្តីក៏គាត់បានបង្ហាញថាទោះគាត់ជាភេទទី3ពិតមែនប៉ុន្តែគាត់មិនដែលធ្វើឲ្យសង្គមជាតិក្តៅក្រហាយដោយសារគាត់នោះទេចាហើយព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា